អើយចង់និយាយថាបងបងមានលុយត្រឹម3000ជាងណាបងបងក៏អាចទិញឡានដែលមាន option ទំនើបទំនើបបានផងដែរបងបងនេះគឺជា Kia Morning Series ឆ្នាំ2012ណាបងបងបងហើយមួយនេះវិញគឺជា Kia Morning Series ឆ្នាំ2013បងបងវាមាន option ផាក់ផាយគ្នាហើយតម្លៃក៏ប្រហាក់ប្រហែលគ្នាដូចគ្នា Nice. បងបងឥឡូវយើងមកមើល option ខាងក្នុងទាំងអស់គ្នាថា option ខាងក្នុងវាមានអីគេខ្លះដោយសារតាឡានហ្នឹងមើលទៅទំនើបខ្លាំងមែនតើមក option ខាងក្នុងវាមានច្រើនមែនតើដូចជាមានអឺ auto ក្តោបទេបងបងហើយវាមានទាំងតាប់ឡូរបស់ស៊ីនហ្មងស៊ីនមកពីប្រទេសកូរ៉េពេញពេញហ្មងបងណាគាត់ដឹងថាស៊ីនណាបងបងហើយវាមានបញ្ញា Android ទេដល់បញ្ញា Android យើងអាចចាក់ជំនាញក៏បានយើងអាចមើលផ្លូវមើលអីបានកាមេរ៉ាក៏មើលបានមួយស្លាញ់មួយស្លាញ់ហ្មងហើយអត់តអស់បងបងសូម្បីតែសមពុកក៏ស្អាតដែរមើលទៅនេះមើលសាច់ពុកស្អាតមែនតើហ្មងបង យើងបានមើល option ខាងក្នុងហើយឥឡូវបងប្អូនទាំងគ្នាវាពិតជាទំនើបមែនតើបងប្អូនទាំងគ្នាបើសិនជាបងប្អូនទាំងគ្នាមានចំណាប់អារម្មណ៍ចង់បានឡាន Kia Morning ទាំងអស់ហ្នឹងបងប្អូនទាំងគ្នាកុំភ្លេចតាក់ទងមកកាន់ page យើងខ្ញុំបានដល់ page យើងខ្ញុំមានឈ្មោះថា KR Auto 1653ឬក៏បងប្អូនទាំងគ្នាក៏អាចមកកាន់ទីតាំងផ្ទាល់ក៏បានដែរដែលទីតាំងផ្ទាល់គឺស្ថិតនៅសង្កាត់កាំងក្នុងតែម្ដងទល់មុខនៅសង្កាត់កាំងក្នុងតែម្ដងអរគុណ។